នៅសាជូនពរដល់ក្រុមការងារទូទៅបាយ័នដែលផ្សព្វផ្សាយផ្ទាល់នៅក្នុងកម្មវិធីប្រដាល់ហើយពិសេសគឺបងប្អូនដែលជាកងទ័ពនៅឈរជួរភ្នំដងរែកតំបន់ព្រះវិហារហើយលោកក៏បានមានវត្តមានកំពុងតែអង្គុយយ៉ាងរហ័ងមុខកញ្ចក់ទូរទស្សន៍ឆ្លុះមើលពីការប្រកួតជាលក្ខណៈមិត្តភាពអន្តរជាតិកម្ពុជាថៃនៅក្នុងកម្មវិធីប្រដាល់របស់ទូរទស្សន៍បាយ័ន ហើយយើងសង្កេតឃើញថាពីមួយខែទៅមួយខែពីមួយឆ្នាំឃើញថាកើនឡើងនៅបងប្អូនប្រជាពលរដ្ឋដែលជាអ្នកគ្រប់គ្រងចូលទស្សនាផ្ទាល់នៅទីនេះវេលានេះយើងឃើញថាបងប្អូនកំពុងតែនៅខាងក្រៅទៀតមិនមានកន្លែងចូលអង្គុយទេហើយពិសេសទៅទៀតយើងឃើញថាវត្តមានដែលកើនកាន់តែខ្លាំងនោះគឺបងប្អូនដែលជាភ្ញៀវទេសចរ កាន់តែច្រើនទៅច្រើនទៅដូច្នេះខ្ញុំបាទក៏ឃើញថាអ្វីជាការរៀបចំរបស់យើងនេះយើងក៏នឹងរៀបចំបន្ថែមទៀតនៅសប្តាហ៍ក្រោយៗនឹងរៀបចំជាកៅអីបន្ថែមសម្រាប់បងប្អូនអស់លោកដែលជាភ្ញៀវទេសចរយ៉ាងច្រើនដែលមានវត្តមាននៅទីនេះហើយក៏សូមអរគុណបងប្អូនដែលជាអ្នកនាំណាដូចជាម៉ូតូកង់3បាទ បាទដែលបងប្អូនដែលតែងតែនាំភ្ញៀវមកដល់ទីនេះហើយចូលរួមទស្សនានៅក្នុងកម្មវិធីប្រដាល់របស់យើងហើយអ្វីដែលចង់ជម្រាបជូននោះគឺកម្មវិធីប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនពិសេសពៅកម្លាំងខារបាវបានបញ្ចប់នៅរដូវកាលទី5រយៈពេលជិត4ខែហើយឥឡូវនេះគឺយើងមករៀបចំរួចហើយការប្រកួតដើម្បីដណ្ដើមខ្សែក្រវ៉ាត់នៅរដូវកាលទី6របស់ក្រុមហ៊ុន ពើកម្លាំងការបាវនេះគឺយើងនឹងចាប់ផ្ដើមដំណើរការនៅថ្ងៃទី 17 ខែមីនាឆ្នាំ 2019 ខាងមុខនេះហើយឥឡូវនេះថ្ងៃ 3 នៅសល់តែ 14 ថ្ងៃទៀតទេដូច្នេះអ្វីដែលជាការរៀបចំខ្ញុំបាទបានគិតរួចហើយនិងបានព្យាកររួចហើយគឺបងប្អូនប្រកាសជានឹងមានការទំនុកចិត្តនៅស្នាដៃរៀបចំនិងផ្គូផ្គងរបស់ក្រុមការងារយើងនៃអគ្គនាយកឋានវិទ្យុនិងទូរទស្សន៍បាយ័ន ហើយវត្តមានកីឡាករទាំង4ខ្ញុំបាទក៏សូមជម្រាបបន្ថែមដែរដែលលោកឌីជេលួចក៏បានជម្រាបរួចហើយនៅក្នុងកម្មវិធីប៉ុន្តែពេលនេះក៏យើងសូមជម្រាបជូនដល់បងប្អូននៅទីនេះដែលបានមិនបានស្ដាប់តាមរយៈទូរទស្សន៍ទេប៉ុន្តែទីនេះបើខ្ញុំនិយាយបានលឺវត្តមានទី1គឺកីឡាករពុតឆៃរទ្ធីវត្តមានកីឡាករទី2គឺកីឡាករមេសុករាហើយទី3អត់ដឹងថាបងប្អូនពេញចិត្តដែរអត់ទេគឺរលកក្រោយតែហ្មង ការប្រកួតសប្តាហ៍មុនបងប្អូនថាដឹងតែកីឡាកររូបណាដែរបាទមកពីខេត្តបន្ទាយមានជ័យគឺកីឡាករខំផានីតើបងប្អូនគ្រប់គ្រងប្រមាណភាគរយដែរសូមសម្ដែងគ្រប់គ្រងមួយមើលបាទខ្ញុំជឿជាក់ឲ្យបងប្អូនប្រកាសជាឈរឲ្យនឹងជួយជំរុញនៅកីឡាកររលកក្រោយនេះពួកអីរលកមុនកាន់តែជ្រេបន្តិចម្ដងបន្តិចម្ដងទៅហើយវត្តមានកីឡាករទី 4 ប្រកាសជានៅក្នុងដួងចិត្តរបស់បងប្អូនទម្ងន់60 គីឡូក្រាមបងប្អូនទាយមើលតើកីឡាកររូបណា កីឡាករឡៅចន្ទ្រាបាទដូច្នេះវត្តមានកីឡាករទាំង4រូបនេះប្រកាសតែធ្វើឲ្យកម្មវិធីប្រដាល់របស់កម្មវិធីភេសជ្ជៈប៉ូវកម្លាំងខារបើក៏ក្រើកសាយវិញជារៀងរាល់អាទិត្យហើយដំណើរការរបស់យើងនឹងចេញនៅថ្ងៃអាទិត្យទី 17 មីនាឆ្នាំ 2019អមដោយសន្និសីទសារព័ត៌មានថ្ងៃនោះតែម្ដងបាទសូមអរគុណទូរទស្សនិកជនជាទីមេត្រីជាបន្តខ្ញុំអាចសូមអានជូននៅសមាជិកភាព គូប្រកួតមិត្តភាពអន្តរជាតិកម្ពុជាថៃគូទី 3 បង្គុលក្រហមគេស្លៀកខោពណ៌ក្រហមវ័យ 20 ឆ្នាំកម្ពស់ 1m 65 ទម្ងន់ 57 គីឡូក្រាម មានស្រុកកំណើតនៅភូមិព្រៃលាវាសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ បទពិសោធន៍នៅលើសង្វៀនសម្រាប់បង្គុលក្រហមដែលធ្លាប់ឆ្លងកាត់ 63 ឆ្នាំ 14 ចាញ់ 4 ស្មើលបផ្ដួលគូប្រកួតឲ្យសន្លប់នៅលើសង្វៀន 31 ដងប្រកួតចុងក្រោយជួបនឹងកីឡាករថៃបូវីព្រំឋានជ័យចាញ់ដោយពិន្ទុថ្វាយបង្គំគ្រូឥឡូវនេះគឺព្រលាក់ពាត់សីមាគ្រូបង្វឹកបច្ចុប្បន្នគឺលោកធីនរិទ្ធវឹកហាត់នៅក្នុងក្លឹបអាណាចក្រគុណខ្មែរអរលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍និងណែនាំឲ្យស្គាល់ អ្នកផ្ដាល់មកពីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញអ៊ូធីរ៉ឺ
รียบงกุลคิวกิสเลียข้าวปอคิวไว้สามสับใบฉน้ำกำปูมวยไม้จัดสับจมเงินห้าสับปรำปีกิโลกรัมโดยขี้สกกำนัดนสกสีธาตคายอุดรธานีบัดพิศาลเลอสังเวียนสำหรับบงกุลคิวแปดสับปรำปูดองหกสับปรำฉเนียมาเพย์มวยจันใบสมาลอบดูกูประกวดเอาสลับเลอสังเวียนมาเพย์ใบดองประกวดจังกรายระบากีจูบนักลากอกัมพูชีชดเสรีวันทองจันดอยปันตูไว้บังกุมครูระเบียประเล็บปอดใส่มาครูมาเวกระบากีกระลุกครูข่าวมอปีคลับซิดยอดเซียนอาลุลุสไลนิกัญญาสมสวากุมหนึ่งเตี้ยได้จูนเนปดาลมาปีแคดอุดรธานีประรีเชียนจะไทยฝ่าไม้ซิดยอดเซียนบ่าเอาไว้ได้เยอะมันเพลย์เตะการปีประมาณสัปดาห์มนคือเกล้าก็รุกนี่มังกรก็หอมโอเทอร์ดนี่ประตูปิดทวีการประกวดดำเนินการควบคุมอย่างชัดเจนระบบบังปนจะสนิทจนถึงนี่บานดาวประมงทวีการอย่างเปรี้ยวอย่างยุ่งพอดปีถนอมต่อมาบ่าสังคมหนึ่งชื่อเจ้าท่าไงในโอเทอร์ดหนึ่งทวีบานหล่อจักรมเตรียมเกล้าก็เตียงปีปรองเปรียประกวดกู้อันตรายเจตีมวยเตร่จื่อกู้ตีไปตามไรเรียงระเบียงกัมพูชีจมวยลงไทยตักตีมวยร้อนวนบาดเตสในกระจนเจตีมิตรัยตักตีมวยร้อนวนน้อมมาจูนดอยคาราบาลเนี่ยต่อสู้ดอกจ่าบาดสมจะเรียบจูนปีเพชรจะเพิ่มกำลังคาราบาลจับปีไงตีมวยใครมากระดาชนะปีปอนดับประบุนในต่อเติร์คาราบาลใจระวันจานเชียงมนทมเชียงมนน้องอาจ่าเชียงมนตักประมวยรอยเลียนเรียลหกสับรางวัลโมโต้ฮองดาตรีมหกสับรางวัลหกสักเครื่องตูดซับไดไอโฟนเอหกสับเครื่องนังคาราบาลรบเลียนกระป้องแทนเบียพองเนี่ยตั้งสะอาดจำนวนปรามเนี่ยนังตัวตัวปานมวยเลียนเรียบเรียมเปลี่ยมเนื้อเพชรกรมการเงินจ่อตะดอกกันไหลลัวคาราบาลจุยไก่ปลายชีวระบาลกเนี่ยคลายเจียมหาสิทธิ์ไทยเปลี่ยมเปลี่ยมคาราบาลเนี่ยต่อสู้ดอกจ่าบ่าแล้วจะเสนอกระชนมากระเล็กมาเลือดซองเวียนกุนขมายคาราบาลวิ่งโอ้เจริญป่าทั้งไงนี่ป่าจมวยฝ่าใหม่ป่าโอ้เจริญปีประกวดจองกร้อยชนะมวยจานมวยป่าเก็บป่าเบิกบานก็ชนะเบิกบานได้ประตูไอ้จองกร้อยนี่ก็ป่าจมวยนั่งกลาโกไทยปูวีป่าจานปูวีได้ประตูแต่เหมือนยี่ได้โอ้เจริญในป่าคือจันชนะคือชนะแต่ประตูเด้แต่เบอร์ชนะชนะสลับแค่ประตูแต่เบอร์ครูนจันไม่คือจันแต่ประตูอย่ามือปากฟ้าไม้ยังไงนี่ป้าตักตีมวยเปิดสะพานกัดกระไดในเลอสองเวียนคาราบาลจะกุ้งป้าจะกุ้งเตอร์ปีจะกุ้งเลยคือเนี่ยฟ้าไม้ได้เฉาะไกลมวยดำมันเซอร์จอมประมาณเนี่ยช่วยโยนมวยระบาดเทียรตโยนเลือดจะกุ้งช่วยฟ้าไม้ไก่บอสนามระบาดเทียรตมวยจะกงช่วยไก่ซองไว้ปีฟ้าไม้เปลี่ยมเปลี่ยมกับเอาอยู่บ้าตัดกราวระบาดเทียรตลูกช่วยโจปัวมวยฟ้าไม้ดาโจเฟ่งสนามระบาดเทียรตโจเฟ่งเทียรตช่วยสนามเทียรตฟ้าไม้โจเทะสนามฟ้าไม้ประคุณจังกราวจันชดสไลวันทอนบ้าเฟ่งสนามเทียรตฟ้าไม้โจเทียรตไปไก่จะกงช่วยโจเตียเทียรถช่วยสนามสนามซองเป็นปีฟ้าไม้มวยมวยว่าฟ้าไม้นี่ดาวโจได้มาต้องแก่งบัตเทียรถฟ้าไม้เนื้อตะโจแก่งบัตสนามซองมาเป็นจะกุ้งช่วยเทียรถกูจะกุ้งคราวมวยแก่งบัตสนามมาเทียรถจะกุ้งฟ้าไม้ว่าตักตีมวยอัดดอกซองไปใจกันเตะเด้กือสำรองแต่มาต้องเนี่ยป่าไม้ตามโจจะกุ้งเทียรถไก่งป่ากระดับใดเด็บบัดช่วยมาได้ดอกฟ้าไม้ตรวจสนามมวยเดือดเฮียช่วยฟ้าไม้ช่วยสนามบอลเทียรถรอหนักอะไรนี่ปิงแต่มาดองช่วยเดือดกระเซสนามจะกุ้งฟ้าไม้จับตักตีมวยจับตักตีมวย
បុរសម្នាក់នេះគឺលោកតាន់អ៊ីឈីតាន់គាត់មើលថែរដ្ឋដំណាក់ការនៃការលូតលាស់របស់តែដោយខ្លួនឯងខ្ញុំខិតខំសម្រិតសម្រាំងតាម3នាក់ដើម្បីទទួលបានត្រួយតែបៃតងដ៏ល្អបំផុត3ត្រួយខាងលើពិសារាល់ថ្ងៃដើម្បីជួយកាត់បន្ថយជាតិខ្លាញ់អាក្រក់ក្នុងឈាមនិងការពារជំងឺមហារីកអ៊ីឈីតាន់តែបៃតងលេខ1របស់បងប្អូនកម្ពុជាC 16ធ្វើឲ្យត្រជាក់ក្នុងខ្លួនរដូវក្តៅឆ្នាំនេះក៏ផ្លេចទទួលជាតែបៃតងអ៊ីឈីតានធ្វើឲ្យត្រជាក់ក្នុងខ្លួនជួយគូក្បាលពិសេសបំផុតកាត់បន្ថយខ្លាញ់ខ្លាញ់នៅក្នុងសរសៃឈាមនិងបេះដូងទប់ស្កាត់ជំងឺលើឈាមជាដើមតែបៃតងអ៊ីឈីតានមានរង្វាន់ជាប្រវត្តិសាស្ត្ររបស់ខ្លួននៅរដូវកាលទី3លុយសុទ្ធ100លានរៀល70រង្វាន់ម៉ូតូស្កូពី i 70គ្រឿងទូរស័ព្ទដៃ iPhone XS 70រង្វាន់និងអ៊ីឈីតានរាប់លាន10អ្នកដែលត្រូវរង្វាន់100លានរៀលបាទអ្នកតាំងលក់នោះគឺថាមានអ្នកត្រូវគឺគាត់បាន3លានរៀលពីពេទ្យជាពីតែបៃតងអ៊ីឈីតានភ្លាមៗអ៊ីឈីតានចៃប៉ិតចៃលឿនចៃដល់ផ្ទះរបស់លោកអ្នកនៅទឹកជើងក្រៅគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី2អ្នកបដាល់អ៊ូធីរ៉ាត់កម្ពុជាបង្កក្រហមប្រាប់មកគេសិបប្រាប់ថាតំងើបពីឈឺផងបាទឡើងបវាយទៀតអត់បញ្ហាទេបាទកម្លាំងរៀងសោជាងមុនណាមិនតែអ៊ូធីរ៉ាត់បាទហ្វាមៃអ្នកឧដុនធានីបាទអ្នកបដាល់ថៃមកលៀនរៀលពីភេទជ្ជបើកម្លាំងខារបើនៅតែឧបត្ថម្ភជូនអ្នកឈ្នះបាទស្មារគ្នា500000ចែកគ្នាអ៊ូធីរ៉ាត់វាយដកវាយដកមរៀនគ្រប់ពេលបើដឹងថាបកគោឃីវតាគៀកបត់កែងអ៊ូធីរ៉ាត់បាទចាប់អោបកាច់គ្រាអោបជង្គង់របស់ហ្វាមៃហ្វាមៃគ្រាអ៊ូធីរ៉ាត់ចាក់ជង្គង់ដូចគ្នាបាទហ្វាមៃមរៀនវាយបញ្ចោលទេបាទវាយគ្រាអោបបដូដៃបដូកែងកដាប់ដៃមួយគ្នាកែងជួយអ៊ូធីរ៉ាត់ជួយល្អណាស់បាទបាទវាអត់ចំពេញបាទហ្វាមៃដាក់ខ្ទាស់ដៃចូលបោះជង្គង់កដាប់ដៃធីរ៉ាត់ជង្គង់ហ្វាមៃបាទចាក់ក្រោមចាក់លើរៀងខ្លួនចាប់អោបបន្តរៀតរុញចេញកដាប់ដៃឆ្វេងហើយក៏រុលកែងបាទកដាប់ដៃរបស់ហ្វាមៃកែងស្ដាំហ្វាមៃអូធីរ៉ាត់គ្រៀកជាប់ជង្គង់ក្រោមចាប់គ្រៀបបវលដូចគ្នាជង្គង់ហ្វាមៃថៃបោះជង្គង់ធីរ៉ាត់សងវិញអញ្ញាកដាក៏ទាញសុំបបៃសិនបេសផាន់បាទបកាយឆ្វេងរបស់ធីរិតប៉ុន្តែអត់លិតទេបាទគេចផុតបាទសាសាតរិតបាទហ្វាមៃនៅតែគុំដៅចូលរបស់ដូចមិននិយាយអីតិចទេប្រហែលគេដឹងល្បីថាវាយគៀកមានឱកាសជាងចាប់អោបបាទរលជួងកដាប់ដៃកដាប់ដៃឆ្វេងហ្វាមៃអ៊ូធីរិតហើយបាទហ្វាមៃនៅតែចូលជង្គង់ស្នាមរបស់ថៃបាទតង្គន់កែរបស់ថៃហ្វាមៃបាទអ៊ូធីរ៉ាត់ដឹងតែដាល់ហើយបាទដាល់អត់ខំទេបងបាទបាទមិនដឹងអាហាងស្អីនេះដាល់ស្ដាប់របស់អ៊ូធីរ៉ាត់សងស្ដាប់របស់ថៃទៅវិញបាទស្ដាប់អ៊ូធីរ៉ាត់វាយក្បាលពួកអ៊ូធីរ៉ាត់ស្ដាប់អ៊ូធីរ៉ាត់បាទដាប់ដៃអ៊ូធីរ៉ាត់អាសងចូលឆ្វេងអ៊ូធីរ៉ាត់សោយស្ដាប់អ៊ូធីរ៉ាត់កដាប់ដៃសោយអាសោយជួយស្ដាប់មួយគ្នាបាទអ៊ូធីរ៉ាត់ដាក់ពីក្រោមឡើងលើបាទគោះពីក្រោមឡើងលើមិញពួយដៃស្ដាប់របស់អ៊ូធីរ៉ាត់ស្ដាប់អ៊ូធីរ៉ាត់កែងអ៊ូធីរ៉ាត់បត់ចូលអត់ណាឆ្វេងអ៊ូធីរ៉ាត់វាយអត់ខំបែណាអ៊ូធីរ៉ាត់នេះអាវាលអបែអ៊ូធីរ៉ាត់វាយបាបាយដាក់ជួយដាក់ជួយដាក់អាវាយឡើងទួសាច់គេធ្វើមិនដឹងស្រាលពេកមើលទៅទៅគុណដៃអ៊ូធីរ៉ាត់អាតគុណដៃស្រាលពេកឬមិនបុកកេងអ៊ូធីរ៉ាត់អាបាត់ស្ដាប់អ៊ូធីរ៉ាត់អាខ្ទោះវាយខ្ទោះវាយស្ដាប់អ៊ូធីរ៉ាត់ស្ដាប់អ៊ូធីរ៉ាត់ជង្គង់ហ្វាមៃបាទអ៊ូធីរ៉ាត់មើលសិនបាទថយតិចសិនបាទថយវិញម្ដងធាក់ជើងបាទទុតគុណហើយអ៊ូធីរ៉ាត់ចាប់ដឹកលំចាប់ទឹកទី2បាទវាយគេមិនអីដល់គេដាក់វិញចុងផ្លាច់ស្ងាតទៅបាទមិនងាយទេកំចេះតាហ៊ានបាទអរគុណម្ចាស់ឧបត្ថម្ភរបស់យើងគឺផលិតផលគ្រឿងសម្អាងលេខ1របស់ថៃទទួលស្គាល់ដោយក្រសួងសុខាភិបាលបាទពិសេសបំផុតគឺថាធានាថាសម្រស់របស់លោកអ្នកនឹងស្រស់ស្អាតនៅពេលដែលបានប្រើប្រាស់ផលិតផល Mistin រួចរាល់ Mistin My Choice My Passion ប្រអ៊ូធីរ៉ាត់គេសិតប្រាប់ខ្ញុំថាមុនឡើងវាយនេះរៀបពីថ្ងៃហើយអូបាទ
riệp 2 ngày ấy thử mấy bà thử đo ngày vay vô lui hay chừng mà tham ăn vay thế cứ mà tham ăn vay thế vì ọt ai lật mà bà cho vay mấy là sạch số mà cho 80 đầy bà cái đạn mà với chọn đạch ngà nè à bà nhà hà rịa rú đi mà tham ăn đá nè bà nhà hà linh ô đạch ngà cô ăn ra chiếc tìm mùi trời chiếc mùi tìm bay tăng để riêng rồi bây giờ chiếc mùi thay tất tìm bầy round 3. Ba tật tí 3 round 3 Otirat Campuchia Khieu Thai Va Mai ba. Va Mai Sit Yot Siam. Ba Thirat. Krohom chukung sdam roba Va Mai. Chukung teu chukung mau. Ba Thirat tật tí 2 chong tật ba mơ teu doy chi oh men ten. Ala tật tí 3 ba. Otirat ni chong oh hai kene. Ba. Ai samkhan nu panha riek nung tiet ba. Chukung sdam chukung teu mau chukung sdam lo men ten pha mai ba ka puoh chanh pha mai pha mai 170 thirut da main 65 ka kaik bot sdam robos thirut ot panha tuat kraom thirut stu teu kaik bot chveng muoy tiet pha mai dao chou ba doy chi mien sdam hai kaik bot sdam muoy tiet oy yoy 2 3 kaik thirut ni ku tha lo na kaik song mo veng kaik sdam song veng doy kania cái tiệt tiệt rớt song mặt ai sẽ làm robot pha mai của mình tiệt rớt bay pua chỗ cho công chơi nguôi lúc chơi tiệt pha mai lúc mau đam mặt ai tiệt pha mai nhô lại chơi cho công chơi bỏ tới cái sẽ làm robot pha mai ta mai tiệt rớt thôi cái mặt sẽ làm mũi tiệt có song mặt ai sẽ làm song với liêm liêm quậy pua pi đại ở tiệt rớt pua mũi tiệt hào sẽ làm chơi mũi pha mai bỏ cho công mau bên đây sđam puoh muoy tiet puoh ma dai sđam ro thirut thirut vai đo khluon vai mok va mai da oi vai ma chang man chai chư vai puoh sang sai na vai puoh tiet thirut puoh pi dai tuom tuon ba va mai ni ka da oi vai at chư ai da oi thirut vai ma slanh mo ne ba cha mơ mơ kai ma sđam thirut tu at chveng oi ba mày ơi thì rất mày ơi à bay pha mai cho anh pin trong hot luôn anh à khán pha mai bỏ cho cung sram thiết rất bay pua thiết rất bay pua chơi sram pua tiết và bây giờ ta bay cái hot luôn anh thôi dân pha mai ở trường và chơi thiết rất sau trong làng ơi chập chọp chập trường bay sram tuột cả hông bay sram ôi à chọn ai tập bay thiệt rất và mai bay rồi bay nơi thang hàng chuyền chạp áo chọp chức cung sơn nam thiệt rất chức cung song và mai chức cung ở nhà cả đào bay và chuyền sơn nam rồi thiệt rất chức cung sơn nam và pha mai và mai tự mặt sơn nam rồi thiệt rất lo nè chuyền nào chuyền tiếc thiệt rất tam pha mai chop tập hai tiếp tập lớp màu nơi tập bản tỏ, sản phẩm cam rakut, sản phẩm nakon đặc biệt sẽ chép bơi cầm lăng carabai, sản phẩm đại vitamin B đặc biệt đang bơi promoi, carabai chỉ phê sẽ chép bơi cầm lăng làm đặc khnát stong đa bị pop lốc, đặc biệt ISO bẩm bốn pon môi pi mơn pi pon, sinh nhà bát ACCP GMP đặc biệt chế ampi, sản phẩm đặc biệt bản pha pon sốc đặc biệt đẹp prà prà lời, carabai đặc biệt con trai chỉ đầu biến cầm lăng chỉ môi thái, tất ti buồn round 4บ่าตึกที่4สําหรับการประกวดคู่นี้จะมือท้าบ่ามีเปรียบบ่าเลียนเรียวของคาราบาวบ้านแต่เลืออูเทรัตหรือก็ฝาใหม่บ่าตึกนี้บ่าอาชาบินเนี่ยดูหรือก็มีเนี่ยอายังอะไรรอไว้เบอร์1ตัวปีได้เองจองต้นระเบียบแล้วว่าไอ้สําคัญอูเทรัตต้นจังยังเกต้นบ่าตึกที่3มันจองออกบ่าก็ไว้ตามตึกสํารกไว้อูเทรัตปุ้ยชื่อของไทยอูเทรัตดาลช่วยអាយអ៊ុលត្រាដាល់កលែងគឺហើយមួយជួយទៀតបាទប៉ុនឲ្យទៅដល់ទឹកគេបាទដាល់ចូលទៀតបាទថៃចលោឆ្វេងមួយជើងឆ្វេងរបស់ថៃហ្វាមៃហ្វាមៃដាល់ចូលអាយ៉ាអាយ៉ាអាយ៉ាចាប់អូយបាទថៃដាក់ក្នុងជ្រឹងនេះណាថាអោះនេះណាថាអោះបាទអាយើងមានទាត់អស់ណាទាត់អស់ហើយដាបាទណាមនេះហ្វាមៃជាឧដនថានេះដាល់ចូលមួយជើងស្ដាំរបស់ថៃបាទអ៊ុយធីរ៉ាត់គេធ្វើខំខំងុំងុំមួយមួយបាទគេសង្ងំយកអាកាសយកពុះដែរ
បាទគេស៊ូបាត់បោះបង់ការប្រកួតគេទេបាទគេមិនបោះបង់ចោលនៅលើសង្វៀនឡើយគេធ្លាប់ប្រមូលការឧបត្ថម្ភទឹកប្រាក់ពីបងប្អូនទស្សនិកជននៅសង្វៀនបានប្រមាណ7លានថ្ងៃមុនណាប្រមូលលុយរាប់សិបនាទីសម្រាប់អស់ស្ដាំអ៊ូចរិតជឿស្ដាំហ្វាបាយកែងអ៊ូចរិតអត់ដល់បាទកែងដែរប៉ុន្តែកែងអត់ដល់បាទក្លេជាងពេកមិនទាត់ជឿហ្វាបាយបាទអញ្ញាកណាពេញសម្បត្តិចាប់បវលអីវ៉ៃបាទអ៊ូចរិតនៅតែដៀងដងលើអាកាសដាចូលរបស់ថៃទាត់ជឿស្ដាំថៃមួយជើងទៀតអ៊ូចរិតដល់ស្ដាំចាប់អោកជង្គង់ធីរិតជង្គង់ធីរិតជង្គង់ធីរិតបាទចាប់គ្រាកឡាំជើងជង្គង់ទប់របស់ថៃមកវិញបាទចាក់ទៅចាក់មកបាទថៃនេះមើលទៅនឹងចង់អស់ដែរបាទចង់អស់ដូចគ្នាសង្ហមដូចគ្នាបាទថៃប៉ុណ្ណាដល់ទឹកទៅជាងគេបន្តិចបាទចូលអស់2នាទីទៅហើយបាទដាក់ចូលក្តាប់ដៃអ៊ូធីរិតអឺក្តាប់ដៃទៀតបាទនៅតែហ្វាបាយចូលមួយជើងគាត់មួយទៀតបាទគ្រៀបបថយបោះជើងមួយកណ្ដាប់ដៃជាមួយបាទឆែកបែកស្នាមជើងទៅហើយបាទស្នាមចាក់ហូរកាត់ច្បាប់ដោយសារតែចាក់ចប់កន្លែងនឹងមួយទៀតបាទចកុងអ៊ូចរិតមើលតែស្នាមនេះទៅមើលតែស្នាមនេះមកមានអាកាសបាទចង់ខ្លាចឈាមដែរណាលេងសាយបៃបានជាហូដាក្តាប់ដៃអ៊ូចរិតក្តាប់ដៃអ៊ូចរិតចាប់ស្នាមដៃអត់សាំដៃស្នាមដៃទៀតបៃអូហូអរដែរអ៊ូយស្ដាប់ទៅស្ដាប់ទៅស្ដាប់ទៅអូមានអូនេះអើយបាទចាប់ទឹកបាត់ហើយចាប់ទឹកទី4ទឹកជាមួយនឹងហ្វាមម៉ៃស៊ីតយតសៀមបាទអ្នកទឹកចេញក្រៅគូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី5ដែលជាទឹកដាច់ព្រាត់ទឹកទី5ទឹកដាច់ព្រាត់ Final Round នាំមកជូនដោយ Carabao អ្នកតស៊ូដ៏អស្ចារ្យក៏សូមជម្រាបជូនពីពេទ្យចាក់ពើកម្លាំង Carabao ចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅកាបោចៃរង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទដៃ iPhone 8 60គ្រឿងនិងកាបោរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នៅទទួលបាន1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់កាបោជួយកែប្រែជីវិតរបស់លោកអ្នកខ្ល้ายជាមហាសេដ្ឋីភ្លាមៗកាបោអ្នកតស៊ូដ៏អស្ចារ្យបាទទោះរៀប2ថ្ងៃជាប់គ្នាក៏មិនធ្វើឲ្យការប្រកួតអាប់អន់កិត្តិយសទេបាទអានេះតស៊ូមែនអ៊ូចរិតនេះសុំសរសើរមែនឃើញបងប្អូនដែលកំពុងតែតាមដាននៅក្នុងពេលគឺគ្រប់គ្រងមែនទេមែនវាយចឹងឯងអ៊ូចរិតមែនទេបាទតែមិនខ្សឹបប្រាប់ចឹងតែបងនឹងទៅរួចអត់ហើយរៀប2ថ្ងៃហើយបើបងបកការប្រកួតវាខ្មាស់គេបាទឥឡូវរួចហើយឥឡូវសំខាន់ទឹកទី5ហើយរួចហើយបាទទៅទៅវាយតស៊ូបាទតស៊ូដើម្បីគុណខ្មែរតស៊ូដើម្បីបងប្អូនដែលកំពុងទស្សនាផ្ទាល់នៅស្ទូឌីយោស្ទឹកមួយជ័យនេះនៅតាមភេកតាមទូរទស្សន៍តាមគេឋានបាទធីរិតមកចោះចាញ់ទេបាទឥឡូវក្រាន់បាវវិញហើយកំឡុងបុកបាទជង្គង់ឆ្វេងរបស់ធីរិតតាន់ក្រោរបស់ធីរិតវ៉ាម៉ៃនេះគឺថាចូលតែមួយទឹកទី1មិនខ្វល់ធីរិតប្រើអីទេដឹងតែចូលជង្គង់3 4ជង្គង់របស់ធីរិតជង្គង់ទៀតធីរិតចាប់អោមកតការប្រកួតទៀតបាទគូនេះវាយតាំងពីទឹកទី1ទស្សនិកជនឆ្វេងស្ដាំទៀតរត់ស្ដាំទៀតឆ្វេងស្ដាំទៀតវាយពួរវ៉ាម៉ៃវ៉ាម៉ៃនឹងចង់អស់វិញហើយទឹកទី5នេះជង្គង់ជង្គង់ទៀតរត់ជង្គង់បាទ1នាទីចុងក្រោយទឹកផ្ដាច់ព្រាត់ចាប់ពីអូធីរត់ទៅនៅអាយដលបងប្អូននេះគឺវងណយជង្គង់ស្ដាំរបស់បាទម៉ៃឆ្វេងស្ដាំរត់ធីរិតបាទឆ្វេងស្ដាំទៀតធីរិតឆ្វេងស្ដាំទៀតអូយតសាតសាវ៉ាម៉ៃនេះមែនតើបាទអត់ខ្ចីឈឺឬក៏ធីរិតស្រាលពេកប្រាប់ពីនេះអ្នកណាវាយមួយដៃចុងក្រោយត្រូវឈ្នះហ្មងឈ្នះហ្មងទៀតជ័យហ្មងតែមួយដៃចុងក្រោយត្រូវខ្លាំងពីទៅហ្មងគឺឈ្នះហ្មងបាទឆ្វេងជង្គង់ស្ដាំជង្គង់ស្ដាំជង្គង់ជង្គង់4ជង្គង់5ជង្គង់ចាប់កកវ៉ាម៉ៃអត់តទេអស់ហើយវ៉ាម៉ៃអស់ម្ដង
ฟาไมอ้อมาโดช่วยสนามสนามซองฟาไมอุจิระเมื่อในตีไก่ชาสนามมาไหนสนามเตียนต่อการประกวดเตียนฟาไมนี่อ้ออ้อปนานเอาแต่ดาวโจลจุกงจุกงจุกงโอ้จุกงจุกงอย่างนี้จับเฮ้ยจับเฮ้ยเตียรดไวไว้เตียงชื่อเตียงเรียกกมเลยสาวโอ้เทียรันก็ตาสดายนะกมแต่เรียกปีไงจอบเครียดเนี่ยกมเอ็มดังไวสบายปานาเลยมือเอากำลังเช็ดเนี่ยประดานมังกรกับหอมโอ้เทียรันเดียวมวยมือบาบอลนั่งไงป่านนั่นคือวินิชัยวินิชัยแต่เลือบอมโอนต่างอ่อนเครียดนะนะไปโอ้เทียรันโจแต่กราวไม่ยันเลือดแต่เจ็บบอมโอนเนี่ยมันเรียนตกมาเนี่ยอ่ะจำมือแล้วแต่พอลมาเลี้ยนเรือระบบเพศเจ้าไปกำลังคาราบานแต่เลยก็หอมหรือก็เคี้ยวเบียนก็หอมเบียนก็เคี้ยวมาแล้วแต่พอลมาบ่าวบนรวมจำอุดปอร์ก็แค่นี้จะอะไรนี่เนี่ยยมสมประกาศแล้วแต่พอลจิบเลกาจุนบังเกิลกระหอมเกล้าก็อุดเถื่อนตัวเจ้าจิ้มแน่เลยกีฬาปกติประตูสองสองสองมาคุ้มจ้องขลังหนีมาเลียนเรือระบอคาราบาปานเลยอุ้ยเทียรันมาแต่ปนิมินลืมจวดโรมเลย